អប្រិមត្តទូរទស្សនិកជនជាទីគោរពនៅគណៈនេះនៅវេលាម៉ោងប្រហែលជា10ជាងនេះបន្ទាប់ពីក្រុមការងារបានធ្វើការការដ្ឋានសាងសង់ទាំងយប់ទាំងថ្ងៃដើម្បីតភ្ជាប់ផ្លូវរថភ្លើងចាប់ពីចំណុចវត្តតាំងកសាំងរហូតមកដល់មុខពលិញអន្តរជាតិភ្នំពេញនេះបាននៅវេលានេះក្រុមការងារបានចាប់ផ្ដើមកាត់ផ្លូវរថភ្លើងដើម្បីចូលទៅកាន់ពលិញអន្តរជាតិភ្នំពេញផ្ទាល់តែម្ដងបាននេះគឺជាសកម្មភាពនិងទិដ្ឋភាពរបស់ក្រុមការងារការដ្ឋានសាងសង់ផ្លូវដែកដែលកំពុងតែកាត់ផ្លូវសហព័ន្ធរុស្ស៊ីដើម្បីតភ្ជាប់ផ្លូវដែកចូលទៅក្នុងពលានយន្តហោះអន្តរជាតិភ្នំពេញដែលមានប្រវែង120ម៉ែត្របាទនៅថ្ងៃនេះផងដែរនៅវេលាម៉ោងស្មាននេះអាដាមសុនយ៉ាខលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានដឹកនាំក្រុមការងារចុះពិនិត្យផ្ទាល់រួមជាមួយនឹងមន្ត្រីអាជ្ញាធរពាក់ព័ន្ធមួយចំនួនទៀតផងដែរខែ4យើងចប់អស់ហើយបាទមុនចូលឆ្នាំគឺទាំងអស់រៀបចំឲ្យបានចប់សពគ្រប់មុនចូលឆ្នាំយើងនេះបាទណាយើងក៏សូមជម្រាបចាស់នេះឥឡូវយើងធ្វើបានវាជិតចប់ហើយនៅសល់300ម៉ែត្រទៀតយើងមកចប់តែម្ដងនៅក្នុងពលានហោះនេះក៏មានកន្លែងរងចាំបន្ទប់រងចាំភ្ញៀវចូលរទេះភ្លើងរបស់យើងនេះហើយមានម៉ាស៊ីនត្រជាក់រទេះភ្លើងយើងយកមកក៏មានម៉ាស៊ីនត្រជាក់ដែរក្នុងនោះបាទយើងជីកត្រជាក់ស្រួលតែម្ដងធ្វើដំណើរពីនេះទៅដល់ស្ថានីយ៍ភ្នំពេញយើងប្រើពេលវេលា25នាទី20ទៅ25នាទីហើយយើងឆ្លងតែចាំប្រទេសភ្លើងឆ្លងកាត់នេះអញ្ចឹងឡានមិនស្ទះហើយប្រទេសភ្លើងឆ្លងកាត់ពេលភ្លើងក្រហមខាងនោះភ្លើងក្រហមខាងនេះទើបភ្លើងខៀវទើបប្រទេសភ្លើងឆ្លងកាត់ហើយយើងដាក់របាំងវាកុំឲ្យឡានមកឈប់លើផ្លូវប្រទេសភ្លើងយានឯងអញ្ចឹងអត់មានបញ្ហាអីទេហើយការឆ្លងកាត់នេះប្រើពេលវេលា22វិនាទីអត់ប្រហែលមិនដឹងទេ22វិនាទីពីកន្លែងនេះឆ្លងផុតតែម្ដងអញ្ចឹងអត់មានឲ្យកកស្ទះចរាចរណ៍នៅផ្លូវសហព័ន្ធរុស្ស៊ីយើងនេះទេបាទផ្លូវរថភ្លើងដែលកំពុងតែសាងសង់នេះស្ថិតនៅក្នុងសង្កាត់កាកាបទី1បាខាន់ពោសានជ័យគឺរត់នៅលើផ្លូវ105ដែលចាប់ពីចំណុចវត្តតាំងកសាំងមកដល់ពលានយន្តហោះអន្តរជាតិភ្នំពេញនេះតតែម្ដងហើយនៅផ្លូវនេះគឺរត់នៅចំកណ្ដាលផ្លូវបេតុងដែលនៅសងខាងផ្លូវគឺបានពង្រីកបានធំជាងមុនក៏មានការដាក់ប្រព័ន្ធលូបាទគឺលូប្រអប់ធំជាងមុនដែលអាចរំដោះទឹកចំនួនទឹកភ្លៀងចេញពីរំបន់នេះបានផងដែរបាទសូមបញ្ជាក់ថាផ្លូវរថភ្លើងធំស្រាលក្រុងនឹងបើកឲ្យដំណើរការនៅមុនថ្ងៃពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខដែលមានរថភ្លើង3គ្រឿងបានបញ្ជាទិញពីប្រទេសមិចសិចដែរក្នុងមួយគ្រឿងមានតម្លៃប្រមាណជា1លានដុល្លារដើម្បីត្រៀមដឹកអ្នកដំណើរពីស្ថានីយ៍កណ្ដាលក្រុងមកពលានយន្តហោះអន្តរជាតិភ្នំពេញនេះហើយសង្ឃឹមថាការដាក់ឲ្យដំណើរការនេះនឹងចូលរួមចំណែកកាត់បន្ថយការកកស្ទះចរាចរណ៍និងក៏ជួយសម្រួលដល់ការធ្វើដំណើររបស់ភ្ញៀវចេញចូលពលានយន្តហោះផងដែរហើយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលនៅក្បែរពលាននេះដែលចង់ឡើងទៅកណ្ដាលក្រុងក៏អាចប្រើប្រាស់ផ្លូវរថភ្លើងនេះបានដែរព្រោះថារថភ្លើងនេះមានម៉ាស៊ីនត្រជាក់ក៏ដូចជាកាត់បន្ថយការកកស្ទះចរាចរណ៍ក៏ដូចជាចំណេញពេលវេលាផងដែរមកពីខ្ញុំអឿនភារាមភិអនន្តធ្វើសេចក្តីរាយការណ៍ពីការដ្ឋានតភ្ជាប់ផ្លូវដែកមុខពលានយន្តហោះអន្តរជាតិភ្នំពេញ